វិចិត្រករញឹកដឹមគឺជាមិត្តចិត្តដិតមួយរូបរបស់លោកស៊ិនស៊ីសមុទ្រលោកមានភរិយានាមម៉ៅសាមែនមានបុត្រ6នាក់ប្រុស3ស្រី3លោកកើតនៅភូមិរៀបឃុំរៀបស្រុកពារាំងខេត្តព្រៃវែងមានទេពកោសល្យខាងគូគំនូរលោកបញ្ចប់បាក់ធម្មសិក្សានៅក្នុងឆ្នាំ1946បញ្ចប់ផ្នែកគំនូរបុរាណនៅសាលាសិល្បៈកម្ពុជានៅក្នុងឆ្នាំ1954សពថ្ងៃជាផ្នែកមួយនៃសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហើយផ្ដើមការងារដំបូងនៅក្នុងស្ថានទូតអាមេរិកក្រុងភ្នំពេញនៅក្នុងឆ្នាំ1957លោកបានទៅប្រទេសហ្វីលីពីន6ខែដើម្បីគូនឹងបោះពុម្ពផ្សាយសៀវភៅនៅក្នុងឆ្នាំ1963ដល់ឆ្នាំ1967លោកទៅសហរដ្ឋអាមេរិករៀនអំពីការគូរគំនូរជីវចលហើយទទួលបានជ័យលាភីនៅក្នុងការប្រឡងមួយដែលរៀបចំដោយ Walt Disney សម្រាប់ស្នាដៃឈ្មោះបណ្ឌិតទុនសាយលោកបានរៀបចំគូគំនូរដាក់នៅក្នុងសិភើចម្រៀងដែលជាស្នាដៃនិពន្ធរបស់សម្ដេចព្រះនរោត្តមសីហនុនិងកវីអ្នកនិពន្ធផ្សេងៗអាទិត្យនៅក្នុងចំណោមនោះលោកចូលចិត្តគូគំនូរបែបចំអកឬកំ pl ែងបោះពុំផ្សាយនៅលើទស្សនាវដ្ដីលោកក៏ជាអ្នកនិពន្ធប្រឡោមលោកនិងចម្រៀងមួយចំនួនផងដែរលោកបានធ្វើមរណកាលនៅថ្ងៃទី16ខែធ្នូឆ្នាំ1978ក្នុងសម័យខ្មែរក្រហមនៅឃុំរមិញស្រុកកោះអណ្ដែតខេត្តតាកែវលោកញឹកដឹមជាវិចិត្រករដែលមានស្នាដៃនិងទេពកោសល្យខ្ពស់ដែលគេឲ្យរហស្សនាមថាវិចិត្រករជក់ទឹក